ពតៃម៉េកពតទឹកបិចឬក៏ពតទឹកសមុទ្រសុទ្ធតែស្ថិតនៅក្នុងប្រភេទនៃពកៀវពណ៌មួយនេះភ ieck ច្រើនត្រូវបានកែសម្កល់ថាជាពរមួយដែលមានប្រជាប្រិយភាពសម្រាប់បរោះពលគឺបរោះភ ieck ច្រើនស្រឡាញ់ពកៀវពកៀវក៏មានបង្កប់នៅអត្តន័យពិសេសរបស់វាដែរពន្តែអត្តន័យធំបំផុតមួយនោះគឺជាពរនៃសន្តិភាពនិងភាពស្ងប់ស្ងាត់បើតាមលក្ខណៈវិទ្យាសាស្ត្របានបង្ហាញថាពកៀវគឺជាពរដែលជួយសម្រួលដល់ចង្វាក់បេះដូង ជាពុះអ្នកដែលមានជំនឿបេះដូងនៅលើសੰពីតជាមជួយសម្ដូរដល់ការដកដង្ហើមហើយវាក៏ជាពណ៌ដ៏ល្អមួយដើម្បីជួយដល់ការសមាធិនិងការសម្រេចលំហែផងដែរខាងក្រៅនេះគឺជាអត្តន័យនៃពណ៌ខៀវនិងបុគ្គលលក្ខណៈរបស់មនុស្សដែលស្រឡាញ់ពណ៌មួយនេះទីមួយភាពវៃឆ្លាតពណ៌ខៀវត្រូវបានគេផ្សារភ្ជាប់ជាមួយនឹងការច្នៃប្រឌិតជាហេតុនាំឲ្យមនុស្សដែលស្រឡាញ់ពណ៌នេះច្រើនតែជាមនុស្សដែលមានគំនិតច្នៃប្រឌិតនិងមានការបដោតអារម្មណ៍ខ្ពស់ នៅក្នុងបរិយាកាសកាងាគេច្រើនតែបញ្ថាំនៅផ្ទៃដែលមានពណ៌ខៀវឬក៏ផ្ទៃដែលមានពណ៌ផ្ទៃមេឃនៅក្នុងបន្ទប់ដើម្បីបង្កើតនូវភាពឆ្នៃប្រដិត។បើមិនដូច្នោះទេអ្នកជំនាញផ្នែកឆ្នៃបង្កើតតែងតែមានទំនោរទៅកាន់កន្លែងដែលមានតែសភាពស្អុះស្អាតមិនផ្ទៃមេឃដែលមានពណ៌ខៀវដើម្បីផ្ដល់នូវគំនិតឆ្នៃប្រដិតទៅកាន់ខួរក្បាលរបស់គេ។ទី2ភាពស្ងប់ស្ងាត់។ដោយដែលបានបញ្ជាក់ពីខាងដើមរួចមកហើយពណ៌ខៀវនេះជាពណ៌ដែលនាំមកនូវភាពស្ងប់ស្ងាត់។ មនុស្សដែលស្រឡាញ់ពុខ្យូជារឿយៗតាំងតែផ្សារភ្ជាប់ខ្លួនជាមួយនឹងភាពស្ងប់ស្ងាត់ប្រកបដោយភាពច្បាស់លាស់អ្នកស្រឡាញ់ពុខ្យូត្រូវបានគេនិយាយថាជាមនុស្សដែលចូលចិត្តរកនៅក្នុងជីវិតរបស់ពួកគេស្របទៅតាមឧត្តមគតិនិងជំនឿរបស់ពួកគេដែលជារឿយៗគេតាំងតែរើសការរកនៅប្រកបដោយសន្តិភាពនិងភាពសុខដុមទី3សន្តិភាពនិងសវត្ថភាពអ្នកដែលស្រឡាញ់ពុខ្យូត្រូវបានគេគ្រប់ខាស្ថេរភាពគឺជាអត្តភាពសំខាន់បំផុតនៅក្នុងជីវិត ជីពัวមួយដែលសម្ដៅទៅដល់សន្តិភាពនិងសวัสดิភាពវាគឺជីពัวនៅទីបងកណ្ដៀងដែលតំណាងឲ្យភាពរឹងមាំមោះមុតបដតអារម្មណ៍រួមជាមួយនឹងសន្តិភាពភ្លឺចិត្រជាមួយគ្នានេះគេបានសង្កេតឃើញថាពัวមួយនេះត្រូវបានគេប្រើប្រាស់ជាពัวតំណាងឡូហ្គោក្រុមហ៊ុនល្បីៗមួយចំនួនជាពិសេសផ្នែកបច្ចេកវិទ្យាដែលមានដូចជា Facebook, Telegram, Twitter, Intel, Dropbox, IBM និង Samsung ជាដើមដែលបង្ហាញពីជំនឿចិត្តនឹងសวัสดิភាព ឡាពី ਨੇ 29នៅក្នុងចំណោម100 brand ល្បីៗនៅលើពិភពលោកបានប្រើប្រាស់ពអឃីវជាពណ៌ logo របស់ខ្លួនចំណែកអេមនុសដែលស្រឡាញ់ពអឃីវវិញក៏ជាមនុស្សដែលមានសន្តិភាពផ្លូវចិត្តដែរទី4ភាពជឿជាក់មនុស្សដែលស្រឡាញ់ពអឃីវត្រូវបានគេសម្គាល់ទៀតថាងាយនឹងមានការចោះសម្ដងជាមួយនឹងមនុស្សដែលនៅជុំវិញខ្លួនបន្ថែមពីភាពស្ងប់ស្ងាត់នឹងសន្តិភាពពអឃីវក៏បានបង្ហាញពីបុគ្គលលក្ខណៈរបស់មនុស្សដែលគួរជាទីទុកចិត្តផងដែរ ក៏កេះតែងតែធ្វើឲ្យមនុស្សជំនាញខ្លួនមានអារម្មណ៍ល្អជាអ្នកប្រឹក្សាដ៏ល្អនិងមានអារម្មណ៍ថាកក់ក្តៅក្រៅពីប្រដំលោកចិត្តទៅកាន់អ្នកដតីគេក៏ជាមនុស្សដែលផ្ដល់ជំនឿទុកចិត្តនិងភាពជឿជាក់ដល់ខ្លួនឯងជានិច្ចមិនរីរៀងឬក៏មិនបងអាក់ដំណើរទៅកាន់គោលដៅរបស់ខ្លួនឯងដែរចំណុចពិសេសមួយទៀតគេបានសម្គាល់ឃើញថាមនុស្សដែលស្រឡាញ់ប៉ូឃីវច្រើនតែមានភាពស្មោះត្រង់ចំពោះចំណងស្នេហានិងមានការប្រាជ្ញាចិត្តខ្ពស់ក្នុងការធ្វើឲ្យទំនាក់ទំនងស្នេហាមួយនេះឋិតថេរ ជាញឹកញាប់តែមើលពីចំណិចมันល្អបន្តិចទោះបីជាអ្នកស្រឡាញ់ពកៀវជាមនុស្សដែលประกอบទៅដោយទំនុកចិត្តចម្បោះខ្លួនឯងនិងបដិទំនុកចិត្តទៅកាន់អ្នកដតីរួមទាំងការគ្រប់គ្រងខ្លួនឯងក៏ដោយប៉ុន្តែអ្វីទាំងអស់នេះអាចលាក់បាំងពីភាពងៃរងគ្រោះរបស់អ្នកជាពិសេសពីមនុស្សដែលចិត្តស្និទ្ធបំផុតពីនាងខ្ញុំក្លារ៉ាសូមអគុណស្ដាប់សិភៅ120ក្បាលក្នុងមួយឆ្នាំនៅលើវិទ្យា